ពីតូចមកខ្ញុំអាចធំក្លិនខ្មោចក្លិនសេចក្តីស្លាប់វាធ្វើខ្ញុំរាប់អាន Peter William Jensen Han Hendrik យើងបានឆ្លងកាត់រឿងជាច្រើនជាមួយគ្នាពួកគេតែងជួយខ្ញុំពីវិញ្ញាណអាក្រក់តែពួកគេក៏ធ្វើឲ្យជីវិតខ្ញុំខុសពីអ្នកផ្សេងដែររហូតដល់ចុងក្រោយពួកគេជ្រើសរើសចាក់ចេញខ្ញុំមិនអាចមើលឃើញពួកគេមួយរយៈម៉ាក់ដឹងទេខ្ញុំមិនអាចមើលឃើញមិត្តក្មេងៗរបស់ខ្ញុំមួយរយៈហើយ Peter William Jason Han Hendrik តែថ្មីថ្មីនេះខ្ញុំមានអារម្មណ៍ថាពួកគេមានរឿងចង់ប្រាប់ខ្ញុំខ្ញុំចាំទៅពេលនេះពួកគេមកវិញហើយហើយបង្ខំឲ្យខ្ញុំមើលឃើញការស្លាប់របស់ពួកគេការស្លាប់ដ៏ឈឺចាប់ខ្ញុំដឹងថាជាទង្វើពួកឯងឯងចង់បានអីអារម្មណ៍ពួកគេឈឺចាប់ទេពួកយើងសុំទោសរីសាយើងគ្មានវិធីផ្សេងទេយើងត្រូវតែជួយរីរីពីស្រីអាក្រក់នោះថ្មីថ្មីនេះខ្ញុំមានអារម្មណ៍ចម្លែកខ្ញុំខ្លាចថាវាមានពាក់ព័ន្ធជាមួយនឹងរីរី ព្រះអើយរីរី